បាទសូមជម្រាបសួរដល់បងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលនិយមតាមដានគាំទ្រលេខតម្រយឆ្នោតវៀតណាមច្បាស់ច្បាស់ពី Channel របស់ខ្ញុំ Channel មាត់ទឹបបាទហើយថ្ងៃនេះ Channel មាត់ទឹបយើងខ្ញុំបាននាំមកលេខតម្រយដែលមានលៀបសំណាងហេងឲ្យពុកម៉ែបងប្អូនសងសំណាងនៅថ្ងៃទី16ខែ12ឆ្នាំ2020ហើយនៅថ្ងៃទី16នេះដែរគឺជាណែយើងខ្ញុំហ្នឹងមានលេខល្អល្អច្បាស់ច្បាស់ចែកជូនពុកម៉ែបងប្អូនប្រិយមិត្តសងសំណាងដោយឥតគិតថ្លៃលេខដែលខ្ញុំឲ្យបងប្អូនអាចយកទៅសងសំណាងសម្រាប់ពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីយប់លេខដែលខ្ញុំឲ្យទាំងអស់ហ្នឹងគឺល្អល្អមែនតើបាទគឺច្បាស់ច្បាស់សង្ឃឹមដល់ទៅ 99% តែម្ដងបើបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាឆ្លាញ់ពេញចិត្តអាចយកទៅសងសំណាងតាមខ្ញុំបានគ្រប់គ្រប់គ្នាបាទហើយលេខដែលខ្ញុំឲ្យចែកជូនពុកម៉ែបងប្អូនដោយ free free ហើយក៏មិនមានការទាមទារពីសេវាកម្មពុកម៉ែបងប្អូននេះទេបាទអត់យកលុយពីពុកម៉ែបងប្អូនទេបើបងប្អូនពេញចិត្តអាចយកទឹកសងសំណាងទាំងអស់គ្នាតែម្ដងបាទហើយសម្រាប់បងប្អូនពុកម៉ែប្រិយមិត្តដែលមានបំណងចង់ចូលជាសមាជិកក្នុងក្រុមខ្ញុំដើម្បីយកលេខទៅលេងសងសំណាងរាល់ថ្ងៃឥតគិតថ្លៃប្រចាំថ្ងៃនោះគឺបងប្អូនអាចចូលបានព្រោះថាឆានែលថ្មីរបស់ខ្ញុំមានការរើសសមាជិកបើកឲ្យចូលលេង free free ឥតគិតថ្លៃចំពោះបងប្អូនដែលចង់ចូលជាសមាជិកក្នុងក្រុមហ្នឹងគឺងាយងាយទេបាទបងប្អូនចុច like ម្នាក់មួយនៅក្នុងវីដេអូហ្នឹងមកហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ទេគឺចុច subscribe ដាក់សញ្ញាកណ្ដឹង share វីដេអូរបស់ខ្ញុំចូលក្នុង Facebook ឬក៏ក្នុង chat ទៅបាទហើយ comment នៅក្រោមវីដេអូម្នាក់មួយផងដើម្បីឲ្យខ្ញុំបានឃើញពុកម៉ែបងប្អូនធ្វើត្រូវតាមលក្ខខណ្ឌហ្នឹងខាងយើងខ្ញុំនឹងធ្វើការទាញពុកម៉ែបងប្អូនចូលក្នុងក្រុមសមាជិកដើម្បីយកលេខទៅលេង free free តែម្ដងចំពោះសមាជិកគឺអត់មានការតម្រូវឲ្យបង់តម្លៃសេវាកម្មប្រចាំខែឬក៏ប្រចាំថ្ងៃអីទេហើយក៏មិនមានការលក់លេខជូនពុកម៉ែបងប្អូនដែរគឺខ្ញុំបើកឲ្យចូលលេងដោយ free free តែម្ដងដូច្នេះហើយបើបងប្អូនចង់ចូលលេងគឺអាចចូលបានទាំងអស់គ្នាព្រោះថាខ្ញុំឲ្យចូល free free ឥតគិតថ្លៃណាបងប្អូនបាទសម្រាប់បងប្អូនពេញចិត្តគឺធ្វើតាមលក្ខខណ្ឌទៅនឹងបានចូលជាសមាជិកក្នុងក្រុមហើយបាទហើយឥឡូវមុននឹងចូលទៅដល់ការឲ្យតម្រុយនៅថ្ងៃទី6នឹងដែរខ្ញុំបាទនឹងសូមទៅធ្វើការបង្ហាញលទ្ធផលថ្ងៃទី15ជាមុនសិនចង់នឹងថាថ្ងៃទី15លទ្ធផលឆ្នោតវៀតណាមចេញលេខប៉ុន្មានខ្លះសូមបងប្អូនទៅមើលការបង្ហាញជាមួយខ្ញុំទាំងអស់គ្នាបាទសម្រាប់លទ្ធផលឆ្នោតវៀតណាមចេញនៅពេលល្ងាចនៅម៉ោង 4:30 នាទីល្ងាចហ្នឹងនៅថ្ងៃទី15ខែ12ឆ្នាំ2020បាទចំពោះថ្ងៃ15ហ្នឹងលទ្ធផលពេលល្ងាចប៉ុស្តិ៍ A លេខ2ខ្ទង់ចេញ14លេខ3ខ្ទង់គឺ711ប៉ុស្តិ៍ B លេខ2ខ្ទង់ចេញ15ហើយលេខ3ខ្ទង់182ប៉ុស្តិ៍ C ប៉ុស្តិ៍ C លេខ2ខ្ទង់ចេញ82លេខ3ខ្ទង់151ប៉ុស្តិ៍ D ចុងក្រោយលេខ2ខ្ទង់ចេញ12លេខ3ខ្ទង់518បាទហើយពេលល្ងាចម៉ោង 4:30 នាទីថ្ងៃទី15លទ្ធផលគឺចេញប៉ុណ្ណឹងណាបងប្អូនហើយពេលយកខ្ញុំអត់បានបង្ហាញនៅលទ្ធផលជូនបងប្អូនទេសូមអធិស្ឋានផងបាទខ្ញុំបង្ហាញថាពេលល្ងាចទេដូច្នេះបើបងប្អូនពេញចិត្តអាចយកទៅធ្វើបាទគឺនៅថ្ងៃទី15ថ្ងៃទី15ខ្ញុំសង្ឃឹមថាបងប្អូនពេញចិត្តបាទហើយបងប្អូនបានយកទៅផ្សងសំណាងចំពោះតម្រុយថ្ងៃទី15ដែលខ្ញុំឲ្យសង្ឃឹមថាបងប្អូនត្រូវទាំងអស់គ្នាច្រើនច្រើនអូខេឥឡូវសូមបងប្អូនទៅជួបការឲ្យតម្រុយជាមួយខ្ញុំនៅថ្ងៃទី16ទាំងអស់គ្នាបាទហើយមុននឹងចូលទៅដល់ការឲ្យតម្រុយថ្ងៃទី16ហ្នឹងបើបងប្អូនពុកម៉ែប្រិយមិត្តពេញចិត្តកុំភ្លេចចុចនៅពាក្យថា Subscribe បន្ទាប់មកដាក់សញ្ញាកណ្ដឹងនៅលើ Channel របស់ខ្ញុំអ្នកមួយដើម្បីទទួលបាននៅរាល់ការផុសឲ្យតម្រុយលេខឆ្នោតវៀតណាមច្បាស់ច្បាស់ពីខ្ញុំរាល់ថ្ងៃព្រោះ Channel របស់ខ្ញុំមាត់ទឹបនេះគឺមានលេខល្អល្អសម្រាប់តែជូនបងប្អូនរាល់ថ្ងៃតែម្ដងបាទហើយលេខហ្នឹងគឺទឹបដូចមាត់តែម្ដងណាបងប្អូនបាទគឺទឹបដូចឈ្មោះ Channel តែម្ដងថាត្រូវថាត្រូវតែម្ដងណាបងប្អូនបើមិនជឿទេបងប្អូនអាចរងចាំមើលនៅថ្ងៃស្អែកបានបាទហើយសម្រាប់ថ្ងៃទី16នេះគឺខ្ញុំឲ្យបងប្អូនផ្សងសំណាងជាលេខសម្រាប់ផ្សងសំណាងពីពេលបាទពេលល្ងាចហើយនឹងពេលយប់ហើយលេខ2ខ្ទង់លេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់ប៉ុស A B C D គឺចាក់3ហើយឯបន្ទាប់មកទៀតហ្នឹង91បាទចំពោះលេខបន្តគឺលេខ43ហើយលេខចុងក្រោយគឺ57ចំពោះលេខ2ខ្ទង់ហ្នឹងគឺជាលេខតម្រុយដែលល្អតែម្ដងដូច្នេះហើយបើសិនជាបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាពេញចិត្តអាចយកទៅធ្វើការផ្សងសំណាងតាមខ្ញុំទាំងអស់គ្នាបានលេខបន្តគឺលេខពិសេសខ្ទង់អោសនៅថ្ងៃហ្នឹងខ្ញុំឲ្យបងប្អូនពុកម៉ែប្រិយមិត្តអោសខ្ទង់50អោសហើយបន្តហ្នឹងគឺខ្ទង់90អោស
Okay, the book long all good by bong own pinchet. I yoked out of your band and acne. Late John Crack, who late Tom Bike Tong, like some on bone chat and a poor air base a day, mean late be right, hocks of boon. Okay, the poor late them roid and uncle cheer them roid all the arch of by the chin bong own book my pretty much pinchet. I yoked to twerk at Jack song some length and some band, pay long it, hanging pay yoke. Bà hay lấy đặt trong ao nắng sân khâm đem đón nắng bông bồn bà bờ bông bồn pin chất ai dọc tập son sân nắng bàn hay trong bàn cứ miền tập ban nắng sống chừng vào bông bồn đà dọc đồng rồi việc chống dọc từ thôi cả son sân nắng được ngày tị đập làm muối hai đập pi chạm tị bồn một hơi sống chừng vào bông bồn được ngọc nia hèn hế son sân nắng trời bàn tràn cực cực nia hay trong bàn sống chừng được địa phục mang bông bồn pray mặt ban nắng chủ cho môi trong nơi đồng rồi lệ cho nó lệ nắng ngày sai chi mình tỏ tiền.